Starbucks គឺជាហាងកាហ្វេរបស់អាមេរិកធំជាងគេបំផុតនៅលើពិភពលោកទីស្នាក់ការកណ្ដាលរបស់ Starbucks ស្ថិតនៅក្នុងទីក្រុង Seattle រដ្ឋ Washington សហរដ្ឋអាមេរិកនិមិត្តសញ្ញាដំបូងរបស់ Starbucks នៅតាមបង្អួចហាងរបស់ក្រុមហ៊ុនស្ថិតនៅផ្សារផៃទីក្រុង Seattle នាឆ្នាំដំបូងហាងកាហ្វេ Starbucks ត្រូវបានបង្កើតឡើងដោយលោក Jerry Balvin លោក Barker និងលោក Sal Siegel ការបើកហាងដំបូងរបស់ខ្លួននៅក្នុងឆ្នាំ1971នៅក្បែរផ្សារផៃទីកន្លែងនេះជាប្រវត្តិសាស្ត្រនៅទីក្រុង Seattle ស្ថាបនិកទាំង3នៃ Starbucks មានរឿងពីរដូចគ្នាដោយពួកគេទាំងអស់មកពីសកលវិទ្យាល័យតែមួយហើយពួកគេមានចំណង់ចំណូលចិត្តទៅនឹងការផឹកកាហ្វេនិងតែដូចគ្នាពួកគេបានបណ្ដាក់ទុននឹងការខ្ចីប្រាក់មួយចំនួនដើម្បីបើកហាងដំបូងនៅក្នុងទីក្រុង Seattle ហើយដាក់ឈ្មោះហាងកាហ្វេថាហាង Starbucks ពេលនោះលោក Alfred Pitt ដែលជាសហគ្រិនធ្វើកាហ្វេហើយក៏ជាអ្នកផ្ដល់គំនិតដ៏ល្អមួយដល់ស្ថាបនិករបស់ Starbucks ទាំង3លោក Pitt គឺជាជនអន្តោប្រវេសន៍មកពីហូឡង់ដែលបានចាប់ផ្ដើមនាំចូលកាហ្វេពីអារ៉ាប៊ីជាកាហ្វេល្អៗចូលសហរដ្ឋអាមេរិកមុនគេនៅអំឡុងឆ្នាំ1950នៅឆ្នាំ1966លោកបានបើកហាងកាហ្វេនិងតែតូចមួយហើយបានដាក់ឈ្មោះរបស់គាត់នៅទីក្រុងបាក់កលេរដ្ឋកាលីហ្វ័រញ៉ាដែលមានជំនាញក្នុងការនាំចូលកាហ្វេនឹងតែដែលមានអត្រាខ្ពស់ជាងគេបំផុតភាពជោគជ័យរបស់លោកភីតគឺបានលើកទឹកចិត្តដល់ស្ថាបនិករបស់ក្រុមហ៊ុន Starbucks ដែលបានណែនាំឲ្យពួកគេប្រើគោលគំរូអាជីវកម្មរបស់គាត់ទៅលើការលក់កាហ្វេនឹងតែដែលមានគុណភាពខ្ពស់និងបូករួមជាមួយនឹងឧបករណ៍ល្អៗផងដែរហើយពេលនោះក្រុមហ៊ុនរបស់លោកភីតបានក្លាយទៅជាក្រុមហ៊ុនផ្គត់ផ្គង់កាហ្វេសណ្ដែកនិងតែបៃតងទៅដល់ហាងកាហ្វេ Starbucks នាពេលនោះបន្ទាប់ពីសហការជាដៃគូហើយពួកគេបានទិញ roster មកពីប្រទេសហូឡង់ហើយលោក Balvin និង Barker បានទទួលពិសោធន៍ជាមួយ Alfred Pitt ជាមួយបច្ចេកទេសរបស់ roasting ដោយការលាយនិងបង្កើតរសជាតិផ្ទាល់ខ្លួនរបស់ពួកគេដោយដើមឆ្នាំ1980ហាងកាហ្វេ Starbucks បានបើកហាងចំនួន4នៅក្នុងទីក្រុង Seattleដែលមានការប្រកួតប្រជែងជាមួយនឹងកាហ្វេមួយចំនួនដោយសាររសជាតិដើមដំបូងរបស់ពួកគេក្នុងឆ្នាំ1980លោក Siegel បានសម្រេចចិត្តរកប្រយោជន៍ផ្សេងទៀតនិងចាក់ចេញពីដៃគូហើយលោក Balvin ជាអ្នកដឹកនាំក្រុមហ៊ុនសម័យកាលរបស់លោក Howard Zahl នៅឆ្នាំ1981គឺជាតំណាងផ្នែកលក់ដល់ Hammer Plusដែលជាក្រុមហ៊ុនរបស់ប្រទេសស៊ុយអែតគាត់ផ្គងសម្ភារៈឲ្យហាងកាហ្វេ Starbucks លោកសាត្រូវបាន Starbucks ចាប់អារម្មណ៍គាត់បានសម្រេចចិត្តបន្តអាជីពនៅហាងកាហ្វេ Starbucks ហើយគាត់ត្រូវបានជួលឲ្យធ្វើជាប្រធានទីផ្សារនៅឆ្នាំ1882លោកសាត្រូវបានកត់សម្គាល់ឃើញថាអតិថិជនខ្លះមកហាងកាហ្វេលើកដំបូងដោយសារតែការខ្វះចំណេះដឹងអំពីកាហ្វេតែប៉ុណ្ណោះដូច្នេះគាត់បានធ្វើការជាមួយបុគ្គលិកនៅក្នុងហាងហើយឲ្យពួកគេធ្វើការអភិវឌ្ឍជំនាញលក់វិធីងាយស្រួលសម្រាប់អតិថិជននិងផលិតខិត្តប័ណ្ណដែលងាយស្រួលពន្យល់ដល់អតិថិជនក្នុងការយល់អំពីផលិតផលរបស់ក្រុមហ៊ុនគំនិតធំបំផុតរបស់ Zahl គឺបានសម្រេចអនាគតរបស់ហាងកាហ្វេ Starbucks នៅអំឡុងឆ្នាំ1983នៅពេលដែលក្រុមហ៊ុនបានបញ្ជូនគាត់ទៅប្រទេសអ៊ីតាលីដើម្បីចូលរួមជាមួយការធ្វើបទបង្ហាញអំពីកាហ្វេនឹងរៀបចំហាងនៅទីនោះខណៈពេលដែលលោកសាលនៅក្នុងប្រទេសអ៊ីតាលីគាត់ត្រូវបានគេចាប់អារម្មណ៍ជាមួយនឹងហាងកាហ្វេរបស់គាត់ហើយបានគិតពីការធ្វើអ្វីមួយឲ្យស្រដៀងគ្នានៅក្នុងហាងកាហ្វេ Starbucks ដោយបានច្នៃហាងកាហ្វេរបស់លោកឲ្យដូចជាផ្ទះទី3របស់អតិថិជនទោះជាយ៉ាងណាក៏ដោយ Balvin និង Barker មិនបានរីករាយទៅនឹងគំនិតរបស់សាលទេព្រោះពួកគេមិនចង់ឲ្យ Starbucksងាកចេញពីគំរូដើមដែលពួកគេបានបង្កើតឡើងឡើយពួកគេនឹងនៅតែមានហាងកាហ្វេ Starbucks
ហើយនឹងនៅតែជាអ្នកលក់កាហ្វេនិងមិនមែនគ្រាន់តែជាកាហ្វេដែលមានត្រឹមតែកាពូឈីណូនិងអេកស្ប្រេសសូនោះទេដោយឃើញថាគាត់មិនអាចបញ្ចុះបញ្ចូលបាល់វិននិងបាវកឺដើម្បីយកគំនិតហាងកាហ្វេនេះលោកសាល់បានចាក់ចាញ់ពីហាងកាហ្វេ Starbucks នៅឆ្នាំ1985ហើយបានចាប់ផ្ដើមបើកហាងកាហ្វេផ្ទាល់ខ្លួនដែលមានឈ្មោះថា Journal ហើយក៏ទទួលបានភាពជោគជ័យភ្លាមៗលោកបានពង្រីកសាខាទៅកាន់ក្រុងជាច្រើនបន្តបន្ទាប់ទៀតនៅខែមីនាឆ្នាំ1987 Balvin និង Bowker បានសម្រេចចិត្តលក់ Starbucks ហើយលោកសាល់បានទិញក្រុមហ៊ុននេះភ្លាមៗនៅពេលនោះលោកបានរួមបញ្ចូលគ្នាប្រតិបត្តិការទាំងអស់របស់ខ្លួនក្រោមស្លាកសញ្ញាហាងកាហ្វេ Starbucks និងការបដិញ្ញាចិត្តទៅនឹងគំនិតហាងកាហ្វេសម្រាប់អាជីវកម្មមួយនេះជាមួយនឹងការលក់បន្ថែមទៀតនៃសណ្តែកនិងធាតផ្សំផ្សេងៗទៀតនៅក្នុងហាងកាហ្វេ Starbucks នៅក្នុងឆ្នាំ1996ក្រុមហ៊ុនបានចាប់ផ្ដើមបើកហាងនៅខាងក្រៅគឺអាមេរិកខាងជើងហើយភ្លាមៗនោះ Starbucks បានក្លាយជាហាងកាហ្វេធំជាងគេបំផុតនៅលើពិភពលោកដោយដើមសតវត្សទី21ហាងកាហ្វេ Starbucks មានវត្តមាននៅក្នុងប្រទេសជាច្រើនទូទាំងពិភពលោកជាមួយបុគ្គលិកសរុបទាំងអស់ជាង340,000នាក់ដែលកំពុងធ្វើការនៅពេលនោះដែរ Starbucks បានចាប់ផ្ដើមលក់ម្ហូបអាហារនៅក្នុងហាងកាហ្វេរបស់ខ្លួននៅក្នុងឆ្នាំ2003លោក Kevin Johnson បានធ្វើជានាយកប្រតិបត្តិបន្តពីលោកសាល់ចាប់តាំងពីឆ្នាំ2016រហូតមកទល់នឹងបច្ចុប្បន្ននេះគូបញ្ជាក់ផងដែរថា Starbucks បាននាំចូលមកកម្ពុជានៅក្នុងឆ្នាំ2016និងបើកទ្វារហាងថ្មីបំផុតរបស់ខ្លួននៅទីតាំងនៅរាជធានីភ្នំពេញនាថ្ងៃទី7ខែតុលាឆ្នាំ2016